ជំរាបសួរមេមេទាំងអស់គ្នាតោះឥឡូវយើងមកមើលជាមួយនឹងការចាក់ដីរបស់យើងដែលជាផាតបាទផាត3ពាក់3បងប្អូនទាំងអស់គ្នាអូខេអញ្ចឹងហើយកុំភ្លេចជួយ like និងចុច subscribe ម្នាក់មួយផងដើម្បីទទួលបាននូវវីដេអូថ្មីៗបន្តទៀតជាមួយខ្ញុំមេអាតែអូខេបងប្អូនទាំងអស់គ្នាអញ្ចឹងបងប្អូនទាំងអស់គ្នាអាចមកមើលបានណាបងប្អូនទាំងអស់គ្នាគឺល្អមែនតើគឺអែមែនតើជាមួយនឹងការស្រូដីក៏ដូចការចាក់ដីរបស់យើងអញ្ចឹងណាបងប្អូនទាំងគ្នាអញ្ចឹងខ្ញុំមកមានចាទេមានតែប៉ុណ្្នឹងហើយបងប្អូនទាំងគ្នាអាចមើលបន្តទៀតបានណាខ្ញុំ review តែប៉ុណ្្នឹងទេបងប្អូនគ្នាបាទហ្នឹងហើយអូខេ